បាទសូមគ្រប់នឹងជម្រាបសួរនឹងថ្ងៃអាទិត្យនេះខ្ញុំបានគេហៅថាធ្វើដំណើរបកមកពីបាត់ត្រោយខាងកើតវិញហើយឆ្លងកាត់ដស្វាយជ្រុំជ្រួយចង្វាហ្នឹងឯងពីស្វាយជ្រុំទៅចំអាងទឹកទៅថានីបូមទឹកស្អាតនៅជ្រួយចង្វាហ្នឹងឯងប៉ុន្តែវាគេហៅថាមានការចាប់អារម្មណ៍ចាប់អារម្មណ៍ផងថាមិនមែនបឹងណាយើងមើលសិកក្លោកណាក្លោកពេញនឹងនៅពេញទលេនឹងឯងអញ្ចឹងចង់បញ្ជាក់ថាមិនមែនបឹងទេគឺទលេមេគង្គយើងហ្នឹងតែឃើញក្លោកមកឡើងពេញហ្នឹងឯងអញ្ចឹងឡើយនេះបងប្អូនអ្នកដែលនៅខាងម្ដុំនំហ្នឹងគេដឹងប៉ុន្តែសម្រាប់បងប្អូនដែលនៅឆ្ងាយឬក៏ទីកន្លែងផ្សេងផ្សេងដែលមិនបានមកដល់ទីនេះប្រហែលជាឆ្ងល់ណាអញ្ចឹងគាត់នៅចង់ជំរាបថាអញ្ចឹងកពិតក្លោកនេះគឺនៅបឹងទេចេញពីបឹងទលេសាបមកឬក៏បឹងនៅខាងលើណាទលេមេគង្គយើងទៅខាងលើហ្នឹងដោយសារតែរដូវនេះគឺរដូវប្រាំងអញ្ចឹងរដូវប្រាំងគឺទឹកទលេមេគង្គគឺស្រកចុះខ្លាំងយើងឲ្យនីវ៉ូទឹកមកនីវ៉ូទឹកហ្នឹងគឺវាទាបជាងបឹងទលេសាបហើយរដូវហ្នឹងគឺទឹកដែលហូរចេញពីបាទហូរចេញពីទលេសាបមកវិញហ្នឹងហើយបាទហូរចេញពីលេសាបមកវិញឬក៏បឹងដែលគេថាប្រែកអីដែលជាប់នឹងទលេមេគង្គដែលមានទឹកកាលវាដូវវស្សាអញ្ចឹងទៅវាដូវទឹកឡើងអញ្ចឹងទៅដល់ពេលទឹកស្រកទៅក៏ហូរចូលមកទលេវិញហ្នឹងហើយជាពិសេសហ្នឹងគឺបឹងទលេសាបរដូវនេះឬក៏ក្នុងខែនេះគឺទឹកហូរចេញពីបឹងទលេសាបមកវិញដែលអញ្ចឹងទៅក្លោកហ្នឹងក៏ហូរមកណាហូរមកតាមនឹងតាមទឹកហ្នឹងមកហើយមកចាក់នៅត្រង់អាម្ដុំទលេ4មុខច្រើនណាស់ក្លោកហ្នឹងហើយអញ្ចឹងបណ្ដោតដកប៉ាល់អីអញ្ចឹងគេបោកាត់តាមហ្នឹងទៅអត់អីដែរហើយស្លាប់ចាក់គេនៅជ្រៅអញ្ចឹងដល់ពេលបោលើក្លោកទៅតើវាអត់ប៉ះពាល់ឯដល់ស្លាប់ចាក់ហ្នឹងហើយវិញនឹងនេះនឹងទឹកទលេឡើងថ្លាឡើងយងប៉ុន្តែក៏ផ្លោកនៅពីវិញនឹងអញ្ចឹងឲ្យតែរដូវហ្នឹងគឺមានក៏ផ្លោកមកហើយអញ្ចឹងវាជាហោធ្លាក់ទៅក្រោមតទៅប្រហែលខែទៀតអស់នឹងអញ្ចឹងបងប្អូនទស្សនាទិដ្ឋភាពទឹកទលេមេគង្គហ្នឹងតាបាទហើយបើសិនជាបងប្អូនដែលគាត់នៅខាងហ្នឹងគឺគាត់ឃើញរាល់ថ្ងៃហ្នឹងឃើញរាល់ថ្ងៃគាត់ឆ្លងទៅមកទៅមកហ្នឹងហើយខ្យល់អាកាសល្អបរិសុទ្ធសម្រាប់អ្នកឆ្លងទៅឆ្លងមកគាត់បានស្រូបយកខ្យល់អាកាសបរិសុទ្ធដែរបាទវីដេអូមានតែប៉ុណ្្នឹងថ្ងៃហ្នឹងបាទសូមអរគុណនិងសូមជម្រាបលា